បាទបងប្អូនយើងបន្តជួយនឹងគ្នាទៀតបាទនេះគឺជាបញ្ហាថ្មីមួយវាមិនមែនជាបញ្ហាថ្មីទេវាជាបញ្ហាជាយូរយារណាស់មកហើយដែលប្រជាកសិកររបស់យើងអ្នកដែលចិញ្ចឹមជ្រូកនៅតាមកសិដ្ឋានផ្សេងៗនៅតាមផ្ទះជាពិសេសគឺនៅតាមផ្ទះក៏តែងតែរអ៊ូថាជ្រូករបស់គាត់ហ្នឹងគឺបញ្ហាគឺរើសចំណីមែនតើហ្មងបាទចំណីដាក់នេះក៏មិនត្រូវទិញអានោះដាក់មកក៏មិនត្រូវបាទនេះវាជាបញ្ហាមួយដែលប្រជាកសិកររបស់យើងជួបប្រទះជាញឹកញាប់ដែរបាទអញ្ចឹងឲ្យបងប្អូនទាំងអស់គ្នាសូមកុំព្រួយបារម្ភអីណាបាទយើងនឹងរៀនជាមួយគ្នាជាមួយនឹងបញ្ហានេះថាតើហេតុអីបានជាជ្រូករបស់យើងហ្នឹងវារើសចំណីណាតើយើងត្រូវប្រើវិធីសាស្ត្រយ៉ាងម៉េចឬក៏យើងត្រូវព្យាបាលយ៉ាងម៉េចដើម្បីឲ្យជ្រូករបស់យើងហ្នឹងវាស៊ីចំណីតាមធម្មតាវិញបាទអញ្ចឹងបងប្អូនខ្លះតែមានតែចម្ងល់ឬក៏មានបញ្ហាអីផ្សេងផ្សេងហ្នឹងអាច comment សួរមកខ្ញុំបានណាបាទតាម comment នៅខាងក្រោមហើយអត់អីទេឥឡូវយើងនឹងរៀនជាមួយនឹងគ្នាបាទតោះ OK យើងមើលពីរោគសញ្ញារបស់ជ្រូកដែលរើសចំណីថាតើជ្រូកដែលរើសចំណីហ្នឹងវាមានរោគសញ្ញាយ៉ាងម៉េចខ្លះអញ្ចឹងបងប្អូនដែលអត់មិនដែលពេលខ្លះគាត់ដឹងពេលខ្លះទៅគាត់អត់ដឹងប៉ុន្តែយើងមានរោគសញ្ញាថានៅពេលដែលជ្រូករើសចំណីវាមានបញ្ហាយ៉ាងម៉េចបាទហើយទី1គឺយើងមើលតែជ្រូកហ្នឹងគឺវាអត់អីទេណាជ្រូកហ្នឹងគឺវាធម្មតាទេវាមើលទៅវាដូចជាធម្មតាវាមិនឈឺវាមិនអីប៉ុន្តែវាទៅត្រង់ថាជ្រូកហ្នឹងវាមិនសូវជាស៊ីហ្មងដាក់ស្អីទៅក៏វាមិនសូវជាស៊ីស៊ីបន្តិចតិចទៅលែងឬក៏វាមិនស៊ីសោះតែហ្មងបាទអញ្ចឹងបញ្ហារោគសញ្ញាមួយទៀតគឺបាទគឺវារើសចំណីហ្នឹងហើយវាមិនស៊ីបាទគឺវារើសចំណីហ្មងបាទមួយទៀតគឺថាជ្រូកហ្នឹងវាបាត់បង់ជាតិទឹកយើងមើលនៅលើស្បែករបស់សត្វហ្នឹងគឺដូចជាវាជាងជ្រីវជ្រួញណាវារបៀបថាដូចជារៀងស្ងួតស្ងួតតែច្រមុះអីអញ្ចឹងណាបាទស្ងួតស្ងួតច្រមុះអញ្ចឹងទៅវាដូចជាខ្សោះជាតិទឹកបាទហើយបន្ទាប់មកយើងមើលនៅលើស្បែកវាគឺមានស្បែកជ្រីវជ្រួញស្ងួតណាបាទវាដូចជាអត់មានជាតិទឹកឬវាក៏អត់មានវាក៏អត់ដូចជាស្បែករបស់វាហ្នឹងក៏អត់ដូចជារលោងអីដែរបាទគឺវាជ្រួញតែហ្មងហើយវាស្ងួតតែហ្មងបាទហើយនឹងរោគសញ្ញាមួយទៀតគឺក្អកបាទជ្រូកហ្នឹងគឺក្អកហើយក្អកខេះខេះអញ្ចឹងទៅបាទហើយបន្តមកទៀតរាកបាទបន្ទាប់ពីក្អកគឺវារាកដែរបាទអញ្ចឹងបន្តមកទៀតគឺសម្បូរពពឹកភ្នែកតើបងប្អូនស្គាល់ពពឹកភ្នែកទេណាបាទវាធ្លាក់ពពឹកភ្នែកមកជួនកាលទៅមីបាទវាមើលអីអត់ឃើញដោយសារវាមានពពឹកភ្នែកច្រើនបាទអញ្ចឹងតែយើងត្រូវធ្វើម៉េចបាទគឺយើងចូលដល់វិធីព្យាបាលហើយបាទឥឡូវយើងព្យាបាលឲ្យជាមួយគ្នាថាតើជ្រូករបស់យើងដែលមានបញ្ហាហ្នឹងយើងត្រូវធ្វើយ៉ាងម៉េចណាតែយើងព្យាបាលយ៉ាងម៉េចបាទបាទអញ្ចឹងទី1បងប្អូនត្រូវមានអីណាបាទអញ្ចឹងទី1បងប្អូនត្រូវប្រើថ្នាំ Ivomec ណាថ្នាំ Ivomec ហ្នឹងដើម្បីនឹងចាក់ទម្លាក់សត្វល្អិតណាបាទយើងចាក់ទម្លាក់សត្វល្អិតគឺ Ivomec ហ្នឹងគឺយើងប្រើ1 cc 50គីឡូបាទអញ្ចឹងបើចំពោះកូនជ្រូកវិញគឺប្រើ1 cc 7គីឡូណាបងប្អូនទៅចាំណាបើចំពោះជ្រូកធំយើងប្រើ1 cc 50គីឡូបើជ្រូកតូចយើងប្រើ1 cc 7គីឡូណាបាទចំណែកការចាក់របស់យើងគឺយើងចាក់នៅខាងក្រោមស្បែកនៅផ្នែកខាងស្ដាំណាផ្នែកខាងស្ដាំនៃជ្រូកប៉ុន្តែជ្រូកភាកច្រើនគឺអឺយើងចាក់នៅក្រោមស្បែកយើងអាចចាប់ស្បែកពោះណាក្រោមស្បែកកន្លែងជើងខាងចិត្តក្រោមពោះណាយើងចាក់ត្រង់ហ្នឹងក៏បានដែរយើងឬមួយក៏យើងចាក់ក្រោមស្បែកត្រង់ចិត្តកហ្នឹងអាហ្នឹងក៏យើងចាប់បានដែរប៉ុន្តែសូមចាក់ខាងក្រោមស្បែកណាបាទសូមកុំចាក់សាច់ដុំឲ្យសោះណាបាទហើយសូមបញ្ជាក់មួយទៀតណាហេតុអីបើខ្ញុំដាក់និមិត្តសញ្ញា SC នេះណានិមិត្តសញ្ញា SC ហ្នឹងមានន័យថានិមិត្តសញ្ញាចាក់ខាងក្រោមស្បែកអញ្ចឹងបងប្អូនដែលទិញថ្នាំមកគឺបងប្អូនឧស្សាហ៍មើលនៅលើដបថ្នាំហ្នឹងថាតើដបថ្នាំហ្នឹងគេដាក់ SC បើសិនជាគេដាក់ SC មានន័យថាគឺថ្នាំហ្នឹងគឺគេតម្រូវឲ្យចាក់នៅខាងក្រោមស្បែកណាបើឧទាហរណ៍បើគេដាក់ត្រង់ហ្នឹងគេដាក់អឺ IM ណា EM គឺមានន័យថា អាហ្នឹងគេចាក់សាច់ដុំណាហើយមួយទៀតបើសិនជាត្រង់ហ្នឹងណាត្រង់ហ្នឹងគេដាក់ IV ឬក៏ភាសាអង់គ្លេសគេថា IV ណា IV នៅត្រង់នេះគឺមានន័យថាចាក់សរសៃវ៉ែនបាទអញ្ចឹងអានេះគេដាក់យើងអាចមើលពិនិត្យមើលនៅលើសម្បកថ្នាំណាដើម្បីកុំឲ្យយើងមានការភ័ន្តច្រឡំអ្នកខ្លះយកថ្នាំដែលគេត្រូវចាក់ក្រោមស្បែកយកទៅចាក់សាច់ដុំអ្នកខ្លះយកចាក់សាច់ដុំយកមកចាក់ក្រោមស្បែកគឺវាមានបញ្ហាអញ្ចឹងការព្យាបាលជ្រូករបស់យើងគឺអត់ទទួលបានជោគជ័យទេបាទវាមកជាទទួលបរាជ័យពីព្រោះដោយសារយើងអត់បានដឹងថាតើថ្នាំនឹងគេតម្រូវចាក់យ៉ាងម៉េចណាសំខាន់ឲ្យយើងស្គាល់គោលដៅថាតើថ្នាំនឹងវាត្រូវទៅនៅកន្លែងណាវាទៅនៅក្រោមស្បែកទៅនៅសាច់ដុំឬក៏ទៅនៅក្នុងសរសៃវ៉ែនបាទអញ្ចឹងបងប្អូនត្រូវពិនិត្យមើលដែរប៉ុន្តែថ្នាំខ្លះគឺវាអាចចាក់បានដល់3មុខបាទថ្នាំមួយមុខហ្នឹងវាអាចចាក់ក្រោមស្បែកក៏បានចាក់សាច់ដុំក៏បានចាក់សរសៃវ៉ែនក៏បានឬក៏អាចបញ្ច្រកក៏បានដែរណាបាទអញ្ចឹងបងប្អូនពិនិត្យមើលឲ្យច្បាស់ណាហើយយើងចាក់តាមរបស់របរដែលខ្ញុំប្រាប់មិញណាបាទចាក់ខាងក្រៅស្បែកហើយមួយសរសេរ50គីឡូបើជ្រូកតូចមួយសរសេរ7គីឡូហើយយើងចាក់នៅផ្នែកខាងស្ដាំបាទបន្តមកទៀតគឺយើងបើយើងចាក់ហើយគឺយើងប្រើវីតាមីនមានន័យថាយើងផ្ដល់វីតាមីនដល់ជ្រូករបស់យើងព្រោះជ្រូករបស់យើងវារើសចំណីវាតែងតែបាត់បង់ហើយវាស្គមឬក៏វាស្រកសាច់អីហើយពីព្រោះដោយសារវារើសចំណីវាអត់សូវស៊ីបាទអញ្ចឹងយើងប្រើវីតាមីនចំនួន2ប្រភេទណាបាទយើងប្រើវីតាមីនចំនួន2ប្រភេទគឺទី1យើងប្រើវីតាមីន B12 ហើយនឹងមួយទៀតយើងប្រើវីតាមីន ADE បាទអញ្ចឹងមានន័យថាវីតាមីនទាំងពីរនេះបងប្អូនឲ្យយកមកបូកជាមួយនឹងគ្នាណាយើងយកមកបូកឲ្យជាមួយគ្នាដោយយើងបូមណាយើងឲ្យយកឲ្យសារ៉ាងមកយើងបូមវីតាមីន B12 5cc មកហើយបន្តមកទៀតបន្ទាប់ពីយើងបូមវីតាមីន B12 5cc ហើយយើងយកសារ៉ាងដែលមានទឹកថ្នាំវីតាមីន B12 ហ្នឹងយើងយកមកបូមវីតាមីន ADE ចំនួន 8cc ទៀតអញ្ចឹងវាឡើងទាំងអស់ប្រហែល cc វាឡើងទាំងអស់ 13cc បាទអញ្ចឹងនៅពេលដែលយើងបូកហើយយើងយកទៅចាក់យើងយកទៅចាក់នៅលើជ្រូករបស់យើងណាបាទយើងយកទៅចាក់នៅលើជ្រូករបស់យើងផ្នែកខាងចាក់សាច់ដុំណាចាក់សាច់ដុំគឺយើងចាក់ខាងឆ្វេងមានន័យថា Ivomec នេះយើងចាក់នៅខាងស្ដាំហើយវីតាមីនដែលយើងបូកចូលគ្នាវីតាមីន B12 និងវីតាមីន ADE នេះបងប្អូនគឺយកទៅចាក់នៅសាច់ដុំផ្នែកខាងឆ្វេងណាបាទកុំឲ្យចាក់នៅកន្លែងតែមួយវាអាចវាប៉ះវាច្របូកវាច្រឡោកជាមួយនឹងថ្នាំចាស់ដែលយើងចាក់ណាបាទអញ្ចឹងដូច្នេះសូមបងប្អូនចាក់នៅខាងឆ្វេងទៅណាបាទអូខេអញ្ចឹងយើងមានតែប៉ុណ្្នឹងហើយបាទហើយមានបញ្ហាអីផ្សេងៗទៀតបងប្អូនអាច comment សួរណាបាទអាច comment សួរក៏បានដែរខ្ញុំនឹងឆ្លើយបានខ្ញុំនឹងឆ្លើយបាទហើយវាជាការល្អនៅពេលដែលបងប្អូនរៀនដោយខ្លួនឯងហើយចេះដោយខ្លួនឯងហើយយើងព្យាបាលដោយខ្លួនឯងហើយសូមបងប្អូនព្យាយាមណាបើអត់ហ៊ានបងប្អូនអត់អាចព្យាបាលទេសំខាន់គឺបងប្អូនហ៊ានណាហ៊ានព្យាបាលណាហើយអាចរៀនជាមួយនឹងវគ្គរបស់យើងតាំងពីបើសិនជាអាចមើលតាមវគ្គទី1បានគឺបងប្អូនអាចចេះអាចយល់ពីរបៀបចាក់ពីរបៀបដែលយើងត្រូវប្រើថ្នាំយ៉ាងម៉េចបាទអញ្ចឹងអរគុណហើយសូមជួយ Subscribe នៅចំណុចពណ៌ក្រហមនៅខាងក្រោមវីដេអូនេះផងដើម្បីទទួលបាននៅវីដេអូថ្មីនិងចំណេះដឹងថ្មីអំពីការព្យាបាលសត្វដោយខ្លួនឯងបាទហើយអរគុណហើយយើងទៅជួបគ្នាជាមួយនឹងវីដេអូខាងក្រោយៗទៀតបាទអរគុណ។